សួស្តីអ្នកទាំងអស់គ្នាយ៉ាវត្តឡមកកាន់គ្លីមមួយទៀតហើយជាមួយខ្ញុំម៉ាត់សកមុកហើយថ្ងៃនេះខ្ញុំមានស៊ីមផលត្រិកមួយទៀតហើយចង់ចែករំលែកអ្នកទាំងអស់គ្នាហើយវាគឺជាគន្លឹះមួយដែរសម្រាប់ចែកជូនទៅដល់អ្នកទាំងអស់គ្នាដែលមិនទាន់ដឹងយ៉ាគឺគន្លឹះនេះគឺខ្ញុំពីរបៀបផ្ញើរូបភាពឬក៏វីដេអូតាម Messenger ធ្វើម៉េចកុំឲ្យបាត់គុណភាពរូបថតឬក៏វីដេអូរបស់យើងអូខេអញ្ចឹងខ្ញុំបើកមួយកញ្ចក់តិចជាទូទៅអ្នកទាំងអស់គ្នាប្រកាសជា sám mà bị khá nhiều phía nhà hoặc phía ấy tới ta Messenger cứ về phía tới nhà đã tụi nó cứ tụi mang rút thó được cái video để bạn bằng quần phía đám từ đó là hà sập bị rồi bị khá từ đó là xám sập bị rồi nó vì ta về dùng xe tới à thưa ơi cùng phía bói cùng phía rút thó để phía tới nó cứ bị thùng áp áp phở phở có bên tay và màn khai muốn đừng có màn khai đấy nhưng mà đăng đáy tại đăng thà Facebook nhà bạn update cảm thấy dạ cầm thì Messenger nó cứ ai nhau rút thoát rút hiếp dạ xem xe nắng dạ rút thoát rút hiếp dạ video dạ nhưng ai nhau ta ta Messenger nó cứ viên mình ai dạ viên mình bắt bằng của rút hiếp từ đó mà hai sắp rồi trở lại vì ai bắt bằng này tại bắt bằng tất ai cao sắp rồi được có phải sắp rồi trở lại ok chắc các bạn khác với chúng ta những thật thử đừng lại nằm bầy nhà rút hiếp được có rút video rút video yeah. ទៅឲ្យមិត្តភក្តិរបស់យើងឬក៏អ្នកដទៃទៀតតាម Messenger កុំឲ្យបាត់បង់គុណភាពដើមនៃរូបភាពបានតោះយើងទៅទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នា So here we go អញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចូលទៅកាន់ Messenger របស់យើងមកបន្តមកទៀតអ្នកទាំងអស់គ្នាត្រូវចុចកន្លែង Profile របស់យើងនេះកន្លែងនេះយ៉ាចុចកន្លែងហ្នឹងមកបន្តមកទៀតអ្នកនរគ្នាទីមកខាងក្រោមយកពាក្យថា photo video and emoji បន្តមកទៀតអ្នកនរគ្នាត្រូវជ្រើសរើសកន្លែងនេះក្នុងចំណោម3ហ្នឹងអ្នកនរគ្នាត្រូវជ្រើសរើសយកមួយយេនិយាយចង់តដិតអ្នកនរគ្នាអញ្ចឹងអាក្រុម2នេះគឺលក្ខណៈជាវាមិន HD ទេកដាលនេះគឺនិយាយទៅគឺសម្រាប់ទៅដល់សម្រាប់ទៅតាម Messenger អ្នកសម្រាប់ទេអញ្ចឹងយើងយកលើ always send in HD អញ្ចឹងបន្តទៅយកលើហ្នឹងហើយអ្នកនរគ្នាអាចសាក់ send សាក់អីមកយេវានឹងពេលយើងសែនទៅវានឹងបានកម្រិត HD តែម្ដងអ្នកដែលទទួលយើងក៏ HD ដែរនិយាយទៅគឺអ្នកទទួលគឺទទួលបានរូបភាពដែលមិនបាត់បង់គុណភាព 50% ទេគឺបាត់ដែរតែបាត់ចូលលក្ខណៈជា 90% ឬក៏ 95% ជាដើមវានៅតែរក្សាទំហំយ៉ាទំហំវាមានទំហំវាកាត់ដែរក៏ប៉ុន្តែវានៅតែរក្សាគុណភាពយ៉ា sorry នៅតែរក្សាគុណភាពរូបភាពរបស់យើងអូខេហើយមួយទៀតអ្នកនរគ្នាតែងតែសួរខ្ញុំថាធ្វើយ៉ាងម៉េចដើម្បីអាប់ឡូតយ៉ាងដើម្បីអាប់ឡូតរូបភាពឬក៏វីដេអូនៅក្នុង YouTube មិនឲ្យបាត់បង់គុណភាពហើយសំណួរនេះគឺប្រិមិត្តមួយចំនួនបានជាដឹងមកហើយហើយអ្នកខ្លះមិនទាន់ដឹងទេហើយខ្ញុំនឹងបង្ហាញវាភ្ជាប់ជាមួយនឹងវីដេអូនេះតែម្ដងអូខេអញ្ចឹងសម្រាប់អ្នកដែលតែងតែសួរថាធ្វើយ៉ាងម៉េចដើម្បីផុសរូបភាពឬក៏វីដេអូលក្ខណៈជា HD មកមិនឲ្យបាត់គុណភាពនៅក្នុង Facebook ឥឡូវអ្នកនរគ្នាអាចមើលបានអូខេអញ្ចឹងវាអត់មានប្រមាទទេអ្នកនរគ្នាគ្រាន់តែចូលទៅកាន់ setting អូសំទោសចូលទៅកាន់ Facebook សិនហើយបន្តមកទៀតអ្នកនរគ្នាចុចកន្លែងសញ្ញា tray 3នេះមកកន្លែងនេះកន្លែង profile របស់យើងចុចនឹងហើយយើងទីមកខាងក្រោមចុចយកកន្លែង setting របស់វាហើយអ្នកនរគ្នាអាចចុចកន្លែងនេះហើយយើងត្រូវរកកន្លែង photo and video ណាអ្នកនរគ្នាបន្ទាប់មកឃើញកន្លែងនេះហើយអ្នកនរគ្នាត្រូវបើកវាឲ្យចេញសញ្ញាបៃតងដូចឆ្នេះមកយេត្រូវបើកវាអញ្ចឹងមកបើកវាចេញពណ៌បៃតងទាំងពីការអាប់ឡូតទាំងថតយេទាំងវីដេអូគឺយើងត្រូវបើកវាដើម្បីឲ្យវាផុសទៅកាន់ដើម្បីឲ្យវាពេលយើងផុសវីដេអូឬក៏រូបភាពទៅវាលក្ខណៈ HD តែម្ដងវាមិនសូវវាមិនបាត់បង់គុណភាពទៅដល់ 50% ទេវាអាចបាត់ដែរតែបាត់លក្ខណៈតិចតួចបំផុតលក្ខណៈជាវាផុសបានយ៉ាងហោចណាស់មិនក៏បាន1080ឬក៏720ដែរគឺវានៅតែ HD វាមិនមែនកម្រិតវាមិនមែនស្ថិតនៅក្នុងកម្រិតខម HD នោះទេអូខេអញ្ចឹងនេះគឺជាគន្លឹះមួយដែរដើម្បីផ្ញើទៅកាន់អ្នកដែលបានសួរខ្ញុំពីមុនមកហើយអ្នកដែលបានចេះហើយយ៉ាតោះគាត់ប្រកែអូខេអញ្ចឹងឯនឹងវីដេអូមានតែប៉ុណ្្នឹងទេសូមអរគុណសម្រាប់ការតាមដានទស្សនាជួបគ្នានៅពេលក្រោយជាបន្តបន្តទៀតសូមអរគុណសូមជម្រាបសួរ